សោមក្រុមនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាព្រៃមិត្តទាំងអស់គ្នាជាទីមេត្រីនោះនោះទីបំផុតស្គាល់មុខអ្នកជិះរថយន្តបំពេសារ៉ែនទៅសាលារៀននោះហើយការប៉ុនគឺជាប្អូនប្រុសរបស់ចាថាតើជាប្អូនប្រុសរបស់អ្នកណានោះឥឡូវយើងតាមដានព័ត៌មានលម្អិតទាំងអស់គ្នារីកថានេះភ្នំពេញ ប្រិយមន្តជ្រាបច្បាស់រួចហើយរឿងរ៉ាវកក្រើកបណ្ដាញសង្គមកាលពីពេលថ្មីៗនេះរថយន្តសារ៉ែនដែលមានអ្នកបើកចេះទៅសាឡារៀនយ៉ាងណាមិញមានមនុស្ស3នាក់មានពាក់ព័ន្ធក្នុងករណីក្មេងប្រុសជាសិស្សសាឡាឯកជននៅខណ្ឌជ្រោយចង្វាដែលបានប្រើប្រាស់រថយន្តពាក់ស្លាកលេខ NOB បំពែកសារ៉ែនចេះទៅសាឡារៀនត្រូវបាននគរបាលនៃស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញ ក៏ហៅឲ្យចូលខ្លួនមកបំភ្លឺនេះបើតាមលោកវិរៈសនីឯងសានសុកសីហាជំនួយការអ៊ូដាំសនីឯងសោធិនអគ្គសនងការរដ្ឋនគរបាលជាតិសនងការរដ្ឋរាជធានីភ្នំពេញនឹងជាណែនាំពាក់សនងការរដ្ឋនគរបាលរាជធានីភ្នំពេញប្រាប់បណ្ដាញសារពព័រមេនហ្វ្រេសញូនៅព្រឹកថ្ងៃទី19ខែកុម្ភៈនេះ លោកសန်းសុកសីហាបានប JECT ថាមនុស្ស3នាក់ដែលពាក់ព័ន្ធក្នុងករណីនេះត្រូវបានស្ម័ត្រកញ្ចនៃស្នងការរដ្ឋាភិបាលរាជធានីភ្នំពេញក៏ហៅឲ្យចូលមកបំភ្លឺរួមមានមានឈ្មោះតាន់សម្បត្តិអូដំជាសាស្ត្រាចារ្យឯកជនដែលបានបើករົດយន្តផ្លាកលេខ NoBo ទៅសាលារៀនព្រមជាមួយម្ចាស់រົດយន្តត្រូវជាបងប្រុសមានឈ្មោះថាតាន់វិជិបតជាមន្ត្រីនគរបាលនៅបណ្ឌិតសភានគរបាលជាតិ រួមជាមួយម្ចាស់ដើមរថយន្តមានឈ្មោះថាធនជីវិនជាមន្ត្រីនគរបាលនៅអគ្គនាយកដ្ឋានអន្តោប្រវេសន៍លោកបន្តថាបន្តពីបានរាយការណ៍ពីប្រជាពលរដ្ឋក៏ដូចជាមានការចុះផ្សាយពរមេននៅលើបណ្ដាញសង្គម Facebook ភ្លេមអ៊ូដំសនីអៃសោថេនអគ្គស្នងការរងនឹងជាស្នងការនគរបាលរាជធានីភ្នំពេញបានដាក់បទបញ្ជាដល់ក្រមការងារ ពលរដ្ឋម្នាក់ប្រតិកម្មរหัสធ្វើការសហការជាមួយការិយាល័យចរាចរផ្លូវគងនិងអធិការរដ្ឋាននៅកោបាលខណ្ឌជ្រោយចង្វាដើម្បីធ្វើការស្រាវជ្រាវឲ្យបានដឹងច្បាស់អំពីពលរដ្ឋដែលបានជោះផ្សាយនេះក្រោយពីធ្វើការជោះស្រាវជ្រាវដល់ទីតាំងសាលារៀនដោយផ្ទាល់បានដឹងថាពិតជាមានសេះសាលាម្នាក់មានឈ្មោះតាន់សម្បត្តិឧត្តមបានជិះរថយន្តផ្លាកលេខណូបលបំពែកសារ៉ែនមកសាលារៀនពិតប្រាកដមែន រហូតដល់ថ្ងៃរសៀលទី17ខែកុម្ភៈ2021សមាជិកជំនាញនៃការិយាល័យចរាចរណ៍ផ្លូវគងបានរកឃើញរົດយន្តនេះនិងបាននាំយករົດយន្តនិងអ្នកបើកបរដើម្បីធ្វើការសាកសួរនៅការិយាល័យចរាចរណ៍ផ្លូវគងនៃស្នងការដ្ឋានកោបាលរាជធានីភ្នំពេញនៅរសៀលថ្ងៃទី18អ្នកពាក់ព័ន្ធទាំង3រូប ខាងលើត្រូវបានសមាជិកនៃការិយាល័យចរាចរផ្លូវគងធ្វើការកកហៅឲ្យចូលខ្លួនមកបំភ្លឺជាករណីប្រើប្រាស់រថយន្តផ្លាកលេខណូបបំពែសារ៉ែនជិះទៅសាលារៀនតាមចម្លើយរបស់ក្មេងប្រុសតាន់សម្បត្តិអូដំបានទទួលស្គាល់កំហុសនិងបានសារភាពថារូបគាត់ពិតជាបានយករថយន្តបងប្រុសរបស់គាត់ដែលពាក់ផ្លាកលេខណូបបំពែសារ៉ែនជិះទៅសាលារៀនពិតប្រាកដមែន តាមការស្រាវជ្រៀមនិងបញ្ជាក់យ៉ាងច្បាស់២ការិយាល័យផតាំងរថយន្តដែលពាក់ផ្លាកលេខ NOB 28763มันមាននៅក្នុងបញ្ជីសារពើភ័ណ្ឌរបស់ស្នងការនគរបាលរាជធានីភ្នំពេញឡើយជាក់ស្ដែងរថយន្តនេះត្រូវបានម្ចាស់ដើមមានឈ្មោះផនជីវ័នដែលជាអតីតមន្ត្រីនគរបាលនៃស្នងការរដ្ឋាន នគរបាលខណ្ឌមានជ័យបច្ចុប្បន្នជាមន្ត្រីនគរបាលនៅអគ្គស្នងការរដ្ឋាណសន្តិសុខបានស្នើស้มធ្វើផ្លាកលែងណូបយកមុខបំពេលើរົດយន្តឯកជនរបស់ខ្លួនតាំងពីឆ្នាំ2016មកម្ល៉េះលោកក្រយម៉ុងខែតឡាឆ្នាំ2020ឈ្មោះផុនជីវ័នបានលក់រົດយន្តនេះឲ្យទៅមិត្តភ័ក្តិរបស់ខ្លួនមានឈ្មោះថាតាន់វិជាបតដែលជាមន្ត្រីនគរបាល នៅរាជបណ្ឌិតសភាนครបាលជិនអ្នកពាក់ព័ន្ធទាំង3រូបនេះបានទទួលស្គាល់នៅកំហុសរបស់ខ្លួនជាពិសេសបានធ្វើការសុំតោជាសាធារណៈចំពោះប្រជាពលរដ្ឋទូទៅជាពិសេសសមាជិកนครបាលជិននៅកំហុសរបស់ខ្លួនដែលបានអនុញ្ញាតឲ្យប្អូនប្រុសរបស់ខ្លួនប្រើប្រាស់រដ្ឋយន្តពាក់ផ្លាកលេខណូបោបំពេសារិនជិះទៅសាលារៀនដែលខុសពីច្បាប់បានកំណត់ ត្រូវពីទទួលស្គាល់កំពស់ធ្វើកិច្ចសន្យានឹងສົមទោជាសាធារណៈរួចសមត្តកិច្ចការិយាល័យចរាចរណ៍នៃស្នងការដ្ឋានកោបាលរាជធានីភ្នំពេញបានធ្វើការប្រកលរົດយន្តនិងមនុស្សទាំងបីអ្នកនេះទៅនយុកដ្ឋានកោបាលចរាចរណ៍និងសំណាប់ធ្នាប់សាធារណៈដើម្បីត្រួតពិនិត្យឲ្យបានច្បាស់លាស់អំពីផ្លាកលេខជាពិសេសនីតិវិធីផ្សេងៗពាក់ព័ន្ធនឹងការលក់ដូររົດយន្តផ្លាកលេខណបនិងការប្រើប្រាស់ រថយន្តពាក់ផ្លាកលេខណូបលបំពែកសារ៉េនជិះទៅសាលារៀនដោយជនស៊ីវិលដែលមិនមែនជាសមាតតិកញវាយវិញទៀនដោយរថយន្តនេះមិនមែនជារថយន្តរបស់អង្គភាពនាយកដ្ឋានចរាចរណ៍និងធ្វើការដោះសារ៉េនចេញហើយដោយការយករថយន្តនេះទៅប្រើប្រាស់ខុសគោលការណ៍សមាតតិកញនិងធ្វើការដកហូតផ្លាកលេខណូបលមករក្សាទុកមិនអនុញ្ញាតឲ្យប្រើប្រាស់បន្តទៀតឡើយ ចំណែកម្ចាស់ដើមរថយន្តនិងម្ចាស់បច្ចុប្បន្នដែលជាមន្ត្រីប៉ូលីសនោះនាយកឋានចរាចរក្នុងការិយាល័យចរាចរផ្លូវគងនឹងធ្វើរបាយការណ៍គោរពជូនទៅដល់ប្រធានអង្គភាពរបស់គូក وات ទាំងពីរដើម្បីអនុវត្តបន្តនឹងដាក់វិន័យកងកម្លាំងចំពោះកំហុសនេះផងដែរចាពេលនេះស្គាល់អត្តសញ្ញាណអ្នកដែលបើករថយន្តបំពែកសារ៉ែនជិះទៅសាលារៀនហើយ គឺអ្នកដាល់ប៊ើកមានឈ្មោះថាតាន់សម្បត្តិឧត្តមហើយឡាននោះគឺមិនមែនជាឡានរបស់ខ្លួននោះឡើយគឺជាឡានបងប្រុសរបស់ខ្លួនដែលមានឈ្មោះថាតាន់វិជាប៊ុនគាត់គឺជាមន្ត្រីនគរបាលនៅបណ្ឌិតសភានគរបាលចិនការដែលបើកឡានបំពេសារ៉ែនជិះទៅស្លារៀនបែបនេះគឺខុសនឹងគោលការណ៍ដោយសារតែជាជំនស៊ីវិលมันមានសິດក្នុងការប្រើប្រាស់រថយន្ត ដែលមាន SLA เลข Nobel ក៏ដូចជាបំព៌សារ៉ែនបែបនេះឡើយពេលនេះសមាជិកកម្ពុជាតៃដោះស្រាយនឹងធ្វើទៅតាមនីតិវិធីច្បាស់ហើយចា៎ហើយតើត້ອງពរមីននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមចុច Subscribe និងរកកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា